ថ្ងៃនេះថ្ងៃទី17ខែ12ឆ្នាំ2025អីវ៉ាន់រៀបឲ្យមួយឈុតប្រភេទសំណុំកៃ Factor អឺនៅរៀបគ្រឿងល្អគឺ curator ទាំង10ទាំងកណុងទាំងអីសិតតែគ្រឿងល្អកណុងវ៉ាន់លេងសិតតែលើ100ម៉ែត្រអឺខ្ញុំបញ្ជាក់តម្លៃរបស់វាមួយឈុតវាមានសិនមែលស្នប់គ្រាប់ហើយនឹងប្រដាប់វាស់ចងាយមួយឈុតវាហ្នឹង850ព្រោះថាគ្រឿងនេះវារៀងថ្លៃ ព្រោះថាវត្ត curator នេះមកលក់រាយ95ហើយ10នេះ130កណុង110ហើយអឺសឡុងសែ45ហើយសម្រាប់នេះ160អញ្ចឹងវាសិតតែគ្រឿងថ្លៃថ្លៃហើយណាមួយអឺខ្ញុំធ្វើតេស្តឲ្យអស់ហើយអឺខ្ញុំបិទคลิกនេះខ្ញុំ free ជូនបិទคลิกទៀត100ដល់139ម៉ែត្រ130 120 110 100 91 80 70អញ្ចឹងវាមានទៅតាមលេខរៀងនេះ នេះប្រភេទសេរីលេងคลิกគឺចឹងហើយគឺវាមានកន្លែងលុកចាក់សោវាគឺពេលពេលមកដល់ហ្នឹងគឺដឹងតែគៀងហ្មងដល់គោលដៅ30ដឹងតែគៀងយើងមូលទៅលេងរួចហើយតែមិនថាយើងមូលទៅ40 50 60បានគឺមូលទៅបានណាអានេះខ្ញុំបានសេរីវាទៅដល់139ម៉ែត្រអីវ៉ាន់នេះយល់ទៅខ្ញុំធ្វើតេស្តឲ្យអស់ហើយហើយបិទคลิกបិទអីទៀតអញ្ចឹងបើថាធម្មតាខ្ញុំបិទคลิกឲ្យភ្ញៀវអឺសេវាក៏20 30រៀលដែរតើសេវាបិទคลิกហ្នឹងណាព្រោះថាយើងបិទคลิกយើងខ្លះទៅ2ដងខ្លះទៅ3ដងយកទៅបន្ថែមខ្យល់ទៅអីចឹងណាអញ្ចឹងវាមានទៅប្រើការពេលវេលាដែរតែនេះខ្ញុំបិទ free ជូនហ្មងវាទិញទៅគឺដឹងតាយកទៅលេងហ្មងមានទាំងសម្មែស្នប់គ្រាប់ដាក់បោះចម្ងាយហើយនឹងខ្ញុំ free គាត់តែបោះខ្ញុំ free ហ្នឹងក៏វា30 40រៀលដែរដូចជើងត្រនេះមួយហើយសូម10សូម10អឺតម្លៃ10រៀលហើយសូម10ហើយនេះ30វា40ហើយក្នុងផ្ទាំងស៊ីបមួយស្លឹកពីរស្លឹកទៀតវាចូល30អឺ40រៀលជាងហើយអាហ្នឹងទៅបោះ free ហើយរាល់តំណែងទាំងអស់រាល់អីវ៉ាន់របស់ខ្ញុំទាំងអស់ហ្នឹងគឺ free តម្លៃ620ដែល Factor តម្លៃ620ថោកធូរជាងគេហ្នឹងគឺក៏ខ្ញុំ free ជើងត្រពីអីដែរតែនេះយើងរៀបគ្រឿងល្អអញ្ចឹងវាតម្លៃវាទៅតាមនឹងដែរតម្លៃថ្លៃទៅតាមនឹងដែរវា850ហើយតួនេះគឺបើប្រហែលជាស្អែកមិនស្អែកទេខាងស្អែកមិនយកធ្វើតេស្តរៀបឲ្យភ្ញៀវ Factor វាសេរីថ្មីវាខាងលុកកៃវាខាងលុកកៃវាចាក់ចេះវិញសោវាសោវាចាក់ចេះវិញរៀងតឹងតិចវាអត់ទាន់យើងអត់ទាន់បានសេរីទៅនេះបធូរនេះតិចមកវាធូរវិញហ្នឹងលុកកៃរបស់វាសេរីថ្មីហើយវាអត់អត់ខុសអីទេវាគ្មានអឺវាតវាខុសតែកន្លែងលុកកៃហ្នឹងហើយនឹងកន្លែងនេះកៃនេះបន្តិចវាធ្វើរៀងចេះវិញមកថាសេរីមុនវាធ្វើមករៀងកោងចេះតែនេះវាពណ៌សេរីចាស់ពណ៌សេរីមុនវាចាក់អញ្ចឹងវាអត់ខុសគ្នាអីហ្នឹងមកថាគុណភាពវាដូចតែគ្នាហើយរៀបឲ្យគាត់ហ្នឹងគឺ curator ហើយរៀបឈុតនេះហ្នឹងឲ្យគាត់ហ្នឹងគឺរៀបកណ្ដុង liner 5ទឹកតែកណ្ដុង liner ខ្ញុំអត់បានយកមកដាក់ទេព្រោះថាកណ្ដុង liner តើដល់ភ្ញៀវគាត់កំងគាត់កំងគាត់កក់លុយនឹងបានរៀងរៀបព្រោះថាកណ្ដុង liner យើងវារៀងចាស់ថ្លៃអញ្ចឹងវាយូរនឹងដាច់មួយមួយអញ្ចឹងមកថាមានភ្ញៀវគាត់ភ្ញៀវគាត់យកកណ្ដុង liner នេះគឺគាត់កក់ហើយហើយកក់គាត់កក់25រៀលហើយធ្វើតេស្តឲ្យគាត់តេស្តគោលដៅឆ្ងាយឲ្យគាត់មើលអញ្ចឹងប្រហែលជាស្អែកមិនស្អែកទេខាងស្អែកបានរួចរាល់ព្រោះថាយើងអឺខ្ញុំវានៅជាប់វល់ខ្ញុំដែរអញ្ចឹងណាតែនេះអត់ទាន់មានម្ចាស់ទេគឺតម្លៃ850ហ្នឹងយកទៅលេងហ្មងអត់មានខ្វះអីទៀតទេមានទាំងប្រដាប់បោះចងាយមានស្នប់មានគ្រាប់មានអីអឺវីដេអូមានតែប៉ុណ្្នឹងឯងហើយបើសិនជាធ្វើការអីអាចទាក់ទងមកបានតាមលេខ Telegram របស់ខ្ញុំខ្ញុំដាក់នៅលើវីដេអូហ្នឹងហើយចូលក្រុមរបស់ខ្ញុំចាំខ្ញុំ add ចូលក្រុមរបស់ខ្ញុំហើយតាមដាននៅក្នុងក្រុមរបស់ខ្ញុំទៀតតទៀតបើសិនជាតាមដានលើ YouTube នេះខ្ញុំបង្ហោះយូរយូរម្ដងខ្លះទៅមួយអាទិត្យម្ដងទៅពីរថ្ងៃម្ដងអីទៅ ចឹងខ្ញុំវាអត់សូវមានពេលលេងដែរឥឡូវរវល់ការងារខ្ញុំដែរចឹងណាចឹងបើសិនជាចង់តាមដានអីវ៉ាអីវ៉ាន់របស់ខ្ញុំអីវ៉ាន់គឺនៅក្នុងអឺក្រុម Telegram របស់ខ្ញុំមានលក់ដូចជានិយាយថាសម្ភារៈនេះចេះតែមានលក់ហើយដូចជា silencer 10អីវ៉ាន់10ញោម10កបោននេះក៏មានលក់ដែរចឹងណាហើយអឺសម័យអីវ៉ាន់ក៏មានលក់ដែរមានពួកប្រភេទ West Hunter ហើយជើងក្រោយពួក Victor ហ្នឹងប្រហែលជាមកជើងក្រោយទៀតដូចជាតួនេះក៏មានលក់រាយដែរតួនេះតួវា200ជាងអញ្ចឹងទៅនឹងក៏មានលក់ដែរអឺហើយចាំតាមដានខ្ញុំនៅក្នុងក្រុមរបស់ខ្ញុំចាំបើសិនជាទុកចិត្តហើយចាំ chat សួរបើសិនជាអត់ទាន់ទុកចិត្តទេកុំអាច chat សួរអីព្រោះថាបើបងបងគាត់អត់ទាន់ទុកចិត្តហើយគាត់ chat សួរអញ្ចឹងទៅចុងក្រោយទៅអត់ប្រយោជន៍ដែរគឺអត់បានទិញអត់បានអីដែរព្រោះថាគាត់អត់ទាន់ទុកចិត្តអញ្ចឹងចាំពេលយើងទុកចិត្តហើយ OK ចាំទិញមកអឺវីដេអូមានតែប៉ុណ្្នឹងឯងហើយបើត្រូវការអីអាចទៅមកបានបាទអរគុណជំរាបលា។